្ងៃមួយនៅពេលដែលព្រះរាមប្រលាក់ទៅក្រសាលព្រៃនាងសីតានៅក្នុងវាំងអប់សុកពេកក៏នាំភីលៀងទៅស្រង់ទឹកក្រោយមកព្រះនាងបានគូររូបក្រុងរាពណ៍ហើយលុបវិញមិនជ្រះដោយសារចាញ់បោកយក្ខិនីម្នាក់ឈ្មោះអាតឡៃដែលត្រូវជាបងប្អូនក្រុងរាពណ៍តាមមកសងសឹកនៅពេលដែលព្រះរាមវិលមកវិញព្រះនាងភ័យស្លន់ស្លោក៏យកក្តារគំនូរទៅលាក់ក្រោមក្រឡាបន្ទំរបស់ស្វាមីព្រះរាមក្តៅក្រហាយផ្ទុំមិនលក់ដេញកាប់គេឯងពេញក្នុងវាំងលុះព្រះលាក់រកក្តារគំនូរឃើញហើយនាងសីតាសារភាពពីការពិតនោះព្រះរាមជេរព្រះនាងយ៉ាងខ្លាំងហើយបញ្ជាឲ្យព្រះលក្សណ៍យកនាងសីតាទៅសម្លាប់ចោលទាំងរាត្រីព្រះលក្សណ៍យល់ថានាងសីតាល្អបរិសុទ្ធហើយពុំហ៊ានសម្លាប់ព្រះនាងឡើយរួចសុំឲ្យព្រះនាងចេញឲ្យផុតទៅប៉ុន្តែនាងសីតាពោពាក្យគំរោះគំរើយដើម្បីឲ្យព្រះលក្សណ៍ខឹងកាប់សម្លាប់នាងព្រះលក្សណ៍លើកដាវប្រុងនឹងសម្លាប់ពីរដងប៉ុន្តែដាក់ចុះមកវិញនៅលើកទី3ព្រះលក្សណ៍ថ្មិចភ្នែកហើយលើកប្រខ័ណ្ឌកាប់នាងសីតាទាល់តែសន្លប់ខ្លួនឯងប៉ុន្តែនាងសីតាពុំស្លាប់ពីព្រោះប្រខ័ណ្ឌរបស់ព្រះលក្សណ៍คล้ายទៅជាកំរងផ្កានេះក៏ដោយសារតែសច្ចធម៌របស់នាងបានជួយនាងពេលដែលព្រះលក្សណ៍លានាងសីតាត្រឡប់មកវិញព្រះឥន្ទ្របានបណ្ដោយឲ្យកើតជាសត្រីមួយដែលស្លាប់នៅក្បែរផ្លូវដើម្បីឲ្យព្រះអង្គវះយកថ្លើមមកថ្វាយព្រះរាមឲ្យបានមុនថ្ងៃរះព្រះរាមបានត្មះតែដៀនាងសីតាម្ដងទៀតនៅពេលឃើញថ្លើមសត្រីនេះនាងសីតាបានដើរកាត់ព្រៃដោយភ័យខ្លាចពេលនោះព្រះអិនបានកាឡាខ្លួនជាមហិង្សាមកនាំនាងទៅកាន់អាស្រមអេសីវជ្រព្រឹត្តដោយសុវត្ថិភាពលុះគម្រប់ទូសមាសនាងបានប្រសូតបុត្រក្រោមការឧបត្ថម្ភរបស់អេសីវជ្រព្រឹត្តមុនីព្រះអិនមហេសីព្រះអិនទាំង4អង្គនិងពួកបរិពារជាច្រើនទៀតថ្ងៃមួយនាងសីតាទៅកំពង់ទឹកឃើញស្វាញីពរកូនជាប់នឹងខ្លួនហើយនាងយល់ថាជាការប្រសើរក៏វិលមកយកបុត្រទៅជាមួយដោយពុំឲ្យអេសីដឹងអេសីបើកភ្នែកឡើងពុំឃើញចៅភិតភ័យណាស់ក៏ជប់ក្មេងមួយទៀតឲ្យដូចជាកុមារមុនដែរលុះនាងសីតាពរកូនត្រឡប់មកវិញអេសីអរផងភ័យផងក៏តាំងស្ដីបន្ទោសនាងយ៉ាងខ្លាំង